សូមស្វាគមន៍មកកាន់វីដេអូថ្មីនៅថ្ងៃនេះយើងមកសិក្សាអំពីសន្ទនាខ្លីមួយទៀតហើយដែលទាក់ទងទៅនឹង Animal on the Farm បន្តាសត្វនៅលើកសិឋានដែលនេះយើងនឹងមានតួអង្គបុប្ផានិងបូរិទ្ធយើងបុប្ផាបានសួរទៅរដ្ឋថា Is this Mr. Mao Farm យើងប្រែថាតើនេះជាកសិឋានរបស់លោកម៉ៅឬបុរិទ្ធឆ្លើយថា Yes it is បាទវាជាកសិឋានរបស់លោកម៉ៅបុប្ផាបានសួរបន្តទៀតថា What animal does he have on the farm?តើសត្វអ្វីខ្លះមាននៅលើកសិដ្ឋានរបស់គាត់បុរិទ្ធឆ្លើយថា He has pig, cow, oxen, ducks and chicken គាត់មានចិញ្ចឹមជ្រូកគោញីគោឈ្មោលទាហើយនិងមាន់ជាច្រើនបុប្ផា What does he plant on the farm? តើគាត់ដាំអ្វីនៅលើកសិឋាន? He plant rye and banana. គាត់ដាំស្រូវហើយនឹងចេក. What does he sell in the market? តើគាត់លក់អ្វីនៅផ្សារនេះតើគាត់យកអ្វីលក់នៅផ្សារ He sell rye, banana and other thing គាត់លក់ស្រូវចេកហើយនឹងអ្វីអ្វីជាច្រើនទៀតបាទក៏សូមអរគុណចំពោះបងប្អូនដែលបានទស្សនាវីដេអូនេះហើយបើមិនទាន់បានចុច Subscribe សូមចុចSubscribe ដើម្បីទទួលបានមេរៀនថ្មីជាបន្តទៀតបាទ